លឿនតិចមកអារ៉ាស៊ីអាយុទ្ធសាស្ត្របោកបុនការប្រាក់នេះមានតែធូប្រាក់ប្រម៉ូសូមសម្បត្តិ បងស្រីវុធីស៊ីណាម្ចាស់ផ្ទះនឹងធ្វើបុនផ្កាប្រាក់ឲ្យអាសំរងស៊ីទៅបោកប្រាស់ទៅស្អីវាមិនដែរធ្វើបុនផ្កាប្រាក់នៅផ្ទះអត់មានដើមផ្កាប្រាក់មួយតួងផងនេះជាលក្ខណៈបោកប្រម៉ូសូមសម្បត្តិឲ្យជនច័ន្ទបុតដើម្បីបំរើបុគ្គលនយោបាយរបស់វាហ្នឹងណាបងស្រីវុធីស៊ីណាកុំចាញ់បោកឲ្យបងឯងល្ងងម៉េះបងឯងល្ងងណាខ្ញុំដឹងការរៀនសូត្រចេះដឹងរបស់បងស្រីបងស្រីឯងស្អីបងស្រីវុធីស៊ីណាហ្នឹងបងឯងល្ងងណាស់បងឲ្យអាពួកនេះបោកបានជឿបងសកៀលខ្លះផងមើលធ្លាប់នៅជំរុំខៅដាងវេទនាវាមិនខ្លះហ៎ហើយទៅចាញ់បោកអានយោបាយហ្នឹងទេហើយត្រូវបងឯងគ្រាន់ជាប្រធាននារីបោះសង្គ្រោះជាតិគេបញ្ជោណាលក្ខណៈគេបញ្ជោបងឯងដើម្បីរលុយឲ្យគេណាគេឃើញបងឯងមានផ្ទះមានសម្បែងអញ្ចឹងទៅរស់នៅហ្នឹងទៅដូចថាមើលទៅវាលេចធ្លោជាងគេប៉ុន្តែអាការល្ងងរបស់យើងនេះកុំឲ្យចាញ់បោកគេសោះបាទអើបងវុធីស៊ីណាបងសកៀននិយាយដោយភក្តីភាពស្មោះត្រង់ណាព្រោះដឹងតែធ្លាប់វេទនាជនភៀសខ្លួននោះបាទនេះគ្រាន់តែយុទ្ធសាស្ត្រតាយកអាជនច័ន្ទបុតមួយដើម្បីធ្វើបុណ្យផ្កាប្រាក់តែវាមិនមែនធ្វើបុណ្យផ្កាប្រាក់ណាវាមានតែផ្តិលប្រាក់ប្រម៉ូស្រមសម្បត្តិឲ្យអាជនច័ន្ទបុតហ្នឹងភ្ញាក់លើកឡើងបងបងឯងគួរអាណិតកូនណាបងស្រីស៊ីណាគួរអាណិតកូនកូនរស់នៅជាមួយគិតថ្លៃកតុប150ឡា200ឡាពីកូនយកលុយទាំងអស់នោះទៅជួយពួកអាអត់ប្រយោជន៍ហ្នឹងកម្មវិធីបុណ្យនេះថាចូលរួមកម្មវិធីបុណ្យការប្រាក់អាឈួតហើយរៀនដល់ថ្នាក់អីចូលកម្មវិធីបុណ្យនេះហើយចង់និយាយបុណ្យនេះមិនហើយចង់បំបត្តិគេបាត់អាចុងក្រោយនេះបុណ្យនេះបុណ្យអីគេហាអាសារ៉ាស៊ីអាឡប់សូមជូនបុណ្យកុសលពីចម្ងាយផងបោកបោកឃើញទេបងប្អូនបុណ្យការប្រាក់ឥឡូវចូលមកដល់សាច់រឿងដែលយើងមានវីដេអូដែលផ្សាយផ្ទាល់ខ្ញុំត្រូវបកផ្សាយផ្ទាល់អំពីនយោបាយបោកបុណ្យការប្រាក់ នៅចំណាប់តែជឿតែជាពិសេសគឺ55 បងប្អូនវីដេអូនេះ30នាទីទេប៉ុន្តែដល់ពេលយើងបកស្រាយរៀងយូរបន្តិចបាទដោយសារតែមើលគេនិយាយយ៉ាងម៉េចខ្លះខ្ញុំអត់ទាន់បានស្ដាប់ដូចគ្នាបាទខ្ញុំអត់ទាន់បានស្ដាប់ទេប៉ុន្តែខ្ញុំនឹងបញ្យល់អំពីបុណ្យផ្កាប្រាក់របៀបម៉េចខ្លះកន្លងមកដែលគេធ្វើគេយកឈ្មោះបុណ្យផ្កាប្រាក់ឬកម្មវិធីបុណ្យណាមួយដើម្បីកេងចំណេញអំពីប្រជាប្រដ្ឋមើលទៅដាក់ដូចអធិកអធមខ្ញុំនឹងលំអិតឲ្យអស់ណាសារ៉ាស៊ីឲ្យស្ដាប់អញឲ្យស្ដាប់បងសកៀលសារ៉ាស៊ីនេះស្ដាប់បងសកៀលបញ្យល់អ្វីដែលធ្វើនេះកំពុងតែបោកប្រាស់ហើយដឹងទេអញប្រកែចាប់ហ្នឹងហើយដឹងទេអញប្រកែចាប់កំហុសហ្នឹងណាតែអញចាប់ហើយអញយកមកនិយាយអត់មានខុសទេសូមឲ្យបងប្អូនខ្ញុំអត់ដឹងថាបងប្អូនចូលមើលប្រហែលនេះអីនេះខ្ញុំអត់ដឹងទេអត់មានទាំងអស់បាទអញ្ចឹងសូមបងប្អូនស្ដាប់ ឃើញទេបងប្អូនគ្រាន់តែខ្ញុំមើលវីដេអូនេះហ៎ខ្ញុំមានចម្ងល់រួចបាត់ទៅហើយណាធ្វើបុណ្យផ្កាប្រាក់ធ្វើបុណ្យផ្កាប្រាក់ប៉ុន្តែដឹងស្រាប់បងប្អូនធ្វើបុណ្យផ្កាប្រាក់យើងចង់ធ្វើនៅណាក៏បានដែរប៉ុន្តែប្រពៃណីរបស់ខ្មែរបើសិនជាធ្វើបុណ្យផ្កាប្រាក់ពួកខ្ញុំធ្លាប់ធ្វើបុណ្យផ្កាប្រាក់ជាមួយម្ដាយខ្ញុំខ្ញុំធ្លាប់ធ្វើបុណ្យផ្កាប្រាក់ជាមួយម៉ាក់អ៊ំឪពុកម្ដាយស៊ីនិតដែរបាទឆ្នាំ98បាទប៉ុន្តែអ៊ំគាត់បានចែកឋានហើយកំសត់ស៊ីនិតដែលខ្ញុំនិយាយរួមទៅមានអនុស្សាវរីយ៍ច្រើនណាស់ដែលបងប្អូនមិនដឹងខ្ញុំធ្លាប់ធ្វើបុណ្យផ្កាប្រាក់អញ្ចឹងទៅស្អីគេហៅស្រុកព្រៃកបាស់ខេត្តតកែវបាទជាប់ស្នេហ៍មួយជាប់ស្នេហ៍មហូបតែមួយទេណាបងប្អូនទៅហ្នឹងជាប់ស្នេហ៍តែមហូបមួយទេទៅពីអាមេរិកទៅបុក7លាយប្រហុកជាមួយកពឹសនិយាយពីឆ្ងាញ់ឆ្ងាញ់អូយឆ្ងាញ់និយាយពីមហូបគេពេញតុកទាំងអស់ស្អីក៏មានដែរសួរស៊ីនិតមើលដល់មកឆ្ងាញ់ឆ្ងាញ់អាបុកកពឹសលាយប្រហុកហើយមានថាមានថារហូតដល់ខ្មាស់គេជុំវិញហ្នឹងគេថាចុះអានេះមកពីស្រុកក្រៅស៊ីអីគាត់កក់ហ្មងមហូបគេមិនចេះតិចវាជក់ចិត្តអាបុកកពឹសលាយប្រហុកជាមួយ7ខ្ចីនឹងឆ្ងាញ់ឆ្ងាញ់មែនទេនិយាយទៅលេបទឹកមាត់ទៀតសួស្តីបងសម្លាញ់បងបងលីសុខសប្បាយបងហ៎បងឲ្យបានសេចក្តីសុខទៅពីឡូទៅបងឲ្យសុខរបូតបាទវ័យចំណាស់មែនតែសំលេងកន្លោះសុំខ្មាស់បើស្ដាប់តាមទូរស័ព្ទវិញស្មានបងឯងនៅកន្លោះសួស្តីរចនាសុខសប្បាយ ហើយតទៅនេះសូមអញ្ជើញលោកអាទី បាទនេះខ្ញុំឃើញខ្ញុំស្គាល់ឈ្មោះអាចារ្យគង់ឈ្មោះអាចារ្យគង់បាទអាចារ្យគង់នេះធ្លាប់មកអាមេរិកដែរខ្ញុំធ្លាប់ជួបគាត់ដែរនៅវត្តភ្នំសេរីបាទប៉ុន្តែចម្លើយយើងឆ្ងល់បងប្អូនយើងត្រូវឆ្ងល់ថាហេតុស្អីបានបងស្រីវុធីស៊ីណាតស៊ីណាមិនស៊ីណាស៊ីណាដល់មានតមតមួយទៀតនេះស៊ីណាណស្អា បងស្រីស៊ីណានេះខ្ញុំឆ្ងល់ហេតុអីបានគាត់ involve ជាមួយនឹងក្រុមប្រឆាំងខ្ញុំនៅឆ្ងល់មែនទែនបងស្រីស៊ីណានេះដែលឲ្យផ្ទះនេះឲ្យផ្ទះធ្វើបុណ្យផ្កាប្រាក់ហើយបុណ្យផ្កាប្រាក់ហ្នឹងទៀតបងប្អូនក្រឡេកមើលណាពួកខ្ញុំ snapshot បាទក្រឡេកមើលនេះមិនថាជារភោទេក្រឡេកមើលបុណ្យផ្កាប្រាក់វាអត់មានដើមផ្កាប្រាក់អីហ្នឹងហើយត្រូវវត្តឃើញមានតែស្អីគេហៅស្អីនេះបងប្អូនអើជប់សិនអានេះគេហៅស្អីស្អីភ្លេចពាក្យបាត់អានេះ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 ផ្តិលប្រាក់បាទផ្តិលប្រាក់ហ្នឹងដាក់ស្រោមសំបុត្របាទនេះផ្តិលប្រាក់ដាក់ស្រោមសំបុត្រហ្នឹងបាទអាចំណុចនេះហើយដែលធ្វើឲ្យខ្ញុំហ្នឹងខ្លាយទៅអត្ថបទមួយដែលសរសេរហ្នឹងបងប្អូនឃើញនេះនេះជនច័ន្ទបុតហើយអាសៅរាស៊ីហើយនេះអាចារ្យគង់ហើយបងស្រីពាក់អាវក្រហមនេះជាគណៈកម្មការនៅវត្តភ្នំនៅមិនវត្តភ្នំសារីទេនៅវត្តនៅហ្នឹងបាទជាមួយអាចារ្យគង់ហើយបូករួមទាំងលោកសង្ឃទៅទៀតនេះដែលធ្វើឲ្យខ្ញុំឆ្ងល់ធ្វើឲ្យខ្ញុំឆ្ងល់ដែលខ្ញុំសរសេរហ្នឹងបងប្អូនចូលទៅមើលទៅសរសេរហ្នឹងយើងគួរតែមានតែហោបើធ្វើបុណ្យផ្កាប្រាក់យើងគួរតែមានលុយចងទៅ10ដុល្លារ20ដុល្លារ1ដុល្លារក៏ដោយចងផ្កា4 5ដើមទៅឲ្យសមនឹងលក្ខណៈថាយើងធ្វើបុណ្យផ្កាប្រាក់ថ្ងៃទី2ខែសីហាឆ្នាំ2026ណាសៅរាស៊ីហើយស្ដាប់បងបញ្យលណាអូនអូនឯងនៅប្រទេសនូហ្សេឡង់ណាភេកុំទ្រឹស្ដីប្រកែពេកឥឡូវបងសគាលនេះប្រាប់ទៅអូនឯងបោកនេះវាបោកហួហើយជាពិសេសនេះវាធ្វើនៅផ្ទះប្អូនស្រីវុធីស៊ីណាទៅទៀតបាទឃើញទេវាផពេកហើយយើងត្រូវសួរថាហេតុអីបើធ្វើបុណ្យផ្កាប្រាក់មិនក៏មិនធ្វើនៅវត្តនេះចាប់ខ្ញុំបកស្រាយនៅក្នុងវត្តព្រោះគេងចំណេញវាអត់បានដល់គេងចំណេញមកអត់បានត្រូវមកធ្វើបុណ្យផ្កាប្រាក់នៅផ្ទះទៅជាតាំងកពុតគេបោកប្អូនស្រីវុធីស៊ីណានឹងទេមិនមែនស៊ីណាទេណាកុំនិយាយច្រឡំស៊ីណាស៊ីណានៅឡុងបិចទេវុធីស៊ីណានឹងនៅប្រទេសញូហ្សេឡង់នឹងទៅបាទដោយសារឪពុកនឹងធ្លាប់នៅស្រុកខ្មែរជាសកម្មជនរបស់គណបក្សសង្គ្រោះជាតិហើយឪពុកនឹងក៏ចាញ់បោកសំរងស៊ីដែរនៅមាតុភូមិវិវត្ត9វិច្ឆិកាគេចាប់ដាក់គុកមួយសាយបាទអាហ្នឹងណាគុំជាមួយបងសកៀលនេះថាលំបិតល្អណាស់បើសិនជាលើកយកមកនិយាយមិនចេះតែនិយាយគឺថាលំអិតច្បាស់មុននឹងនិយាយបរិហាគេមិនមែនបរិហាគេប៉ុន្តែមិនចង់ឲ្យពូនស្រីពុទ្ធិស៊ីណាតនឹងយកផ្ទះមកធ្វើបុណ្យផ្កាប្រាក់ចាញ់បោកចាញ់បោកអាសៅរាស៊ីធ្វើបុណ្យផ្កាប្រាក់នឹងវាមិនមែនបុណ្យផ្កាប្រាក់ទេបុណ្យស្រោមសំបុត្រដើម្បីអង្គាប្រាក់នឹងទៅឲ្យអាស៊ីសេរីដឹងអាស៊ីសេរីវាធ្វើដើម្បីអីនេះវាខុសក្នុងលក្ខណៈប្រពៃណីក្នុងការបុណ្យផ្កាប្រាក់ទៅទៀតបាទនេះក្នុងលក្ខណៈបោកត្រឹមត្រូវបាទត្រឹមត្រូវបងនេះជាលក្ខណៈបោកបុណ្យផ្កាប្រាក់គេធ្វើបុណ្យផ្កាប្រាក់ហែទៅវត្តដើម្បីឲ្យវត្តយកបច្ច័យទាំងអស់ហ្នឹងកសាងវត្តអារាមថ្លោងទ្វារបង្អួចគាត់លោកគាត់អីទៅជារៀងរាល់ឆ្នាំបុណ្យផ្កាប្រាក់ហ្នឹងមួយឆ្នាំធ្វើបានតែម្ដងទេហែចូលទៅវត្តអញ្ចឹងឯងបងប្អូនជួយបញ្យល់ខ្ញុំផងដូចតែមួយឆ្នាំមានតែម្ដងទេហែចូលទៅវត្តបុណ្យផ្កាប្រាក់ហ្នឹងបាទអត់មានពីរទេអញ្ចឹងប៉ុន្តែនេះជាយុទ្ធសាស្ត្របោករបស់អាសៅរាស៊ីដើម្បីរលុយទៅឲ្យអាជនច័ន្ទបុតព្រោះអាជនច័ន្ទបុតវាឯងទៅប្រទេសញូហ្សេឡង់ទៅតំណាក់តំណងវាលើកគ្នាវាអញ្ចឹងអានេះវាដឹងថាអាជនច័ន្ទបុតថាមួយថ្ងៃអាស៊ីសេរីបើរលុយមិនបាន700ដុល្លារទេมันអាចផ្សាយបានទេអញ្ចឹងវាត្រូវប្រើយុទ្ធសាស្ត្រយកពុទ្ធសាសនាខាងផ្នែកពុទ្ធសាសនាមកបោកប្រជាប្រដ្ឋខ្មែរដែលរស់នៅប្រទេសញូហ្សេឡង់នេះជាខុសនឹងច្បាប់ទៅទៀតបាទនេះខ្ញុំប្រាប់បាទឥឡូវយើងសូមស្ដាប់ទាំងអស់គ្នាក្តៅបន្តិចបងប្អូនក្តៅអាចចំហាយក្តៅចូល steam មកវាអញ្ចឹងហើយ ស្ដាប់តិចមក លីខ្ញុំខាងណាសារស៊ីសូមប្រាប់ ហើយនិយាយលឺលឺតិចមកអារាស៊ីអាយុទ្ធសាស្ត្របោកបុណ្យការប្រាក់នេះមានតែធូរប្រាក់ប្រមូលសូមសម្បុត្រអាសៅរាស៊ីហ៎ហើយចូលចិត្តឲ្យបងសកៀលចាប់កំហុសហើយបានម៉េះហើយកុំលេងសើចវីដេអូរូបថតអីក៏ដោយអញត្រួតពិនិត្យសម្បើមណាស់មុនអញលើកយកមកនិយាយសួស្តីធឿនសុខសប្បាយសួស្តីភិរុមសុខសប្បាយភិរុម ទីក្រុងវ៉ាស៊ីនតោនក៏ដូចជាអង្គការបានជាបងបណ្ដា គណៈកម្មការសង្គ្រោះជាតិនៅទីក្រុង Wilmington ណាអានេះគេនិយាយណាគណៈកម្មការអញ្ចឹងអ្នកដែលចូលរួមឧបាសកឧបាសិកាចាស់ចាស់បងប្អូនហើយចាស់ចាស់ឲ្យលឺសូបុណ្យផ្កាប្រាក់គាត់ចង់បានបុណ្យទៅពេលគាត់ចូលនិព្វានឲ្យចូលលេខទៅគាត់ឡើងឋានសួគ៌អានេះជាយុទ្ធសាស្ត្រមួយបោកបាទសុខសប្បាយធឿន បាទបងប្អូនខាបានជួយមកកាយហើយប រគុណដល់ម្ចាស់ផ្ទះម្ចាស់ផ្ទះនោះគឺគាត់បានលះបង់ពេលវេលាទាំងទីកន្លែងហើយឲ្យបងប្អូនយើង ឃើញទេប្អូនស្រីវុធីស៊ីណាឃើញទេអរគុណម្ចាស់ផ្ទះឃើញទេប្អូនស្រីបងស្រីឯងនៅជំរំជនភៀសខ្លួនវេទនាយ៉ាងម៉េចខ្លះបងស្រីស្ដាប់បងសកៀលនិយាយខ្លះទៅ OK អត់ខុសទេបងស្រីវុធីស៊ីណាម្ចាស់ផ្ទះនឹងធ្វើបុណ្យផ្កាប្រាក់ឲ្យអាសំរងស៊ីទៅបោកប្រាស់ទៅស្អីវាមិនណាធ្វើបុណ្យផ្កាប្រាក់នៅផ្ទះអត់មានដើមផ្កាប្រាក់មួយតួងផងនេះជាលក្ខណៈបោកប្រមូលសូមសម្បត្តិអាជនច័ន្ទបុតដើម្បីបំរើបុគ្គលនយោបាយរបស់វានឹងណាបងស្រីវុធីស៊ីណាកុំចាញ់បោកឲ្យបងឯងល្ងងម៉េះបងឯងល្ងងណាខ្ញុំដឹងការរៀនសូត្រចេះដឹងរបស់បងស្រីបងស្រីឯងស្អីបងស្រីវុធីស៊ីណាហ្នឹងបងឯងល្ងងណាស់បងឲ្យអាពួកនេះបោកបានជឿបងសកៀលខ្លះផងមើលធ្លាប់នៅជំរំខៅដាងវេទនាវាមិនខ្លះហ៎ហើយទៅចាញ់បោកអានយោបាយហ្នឹងគេហើយត្រូវបងឯងគាត់ជាប្រធាននារីបោះសង្គ្រោះជាតិគេបញ្ជោណាលក្ខណៈគេបញ្ជោបងឯងដើម្បីរលុយឲ្យគេណាគេឃើញបងឯងមានផ្ទះមានសម្បែងអញ្ចឹងទៅរស់នៅហ្នឹងទៅដូចថាមើលទៅវាលេចធ្លោជាងគេប៉ុន្តែអាការល្ងងរបស់យើងនេះកុំឲ្យចាញ់បោកគេឲ្យសោះបាទអើបងវុធីស៊ីណាបងសកៀននិយាយដោយភក្តីភាពស្មោះត្រង់ណាព្រោះដឹងតែធ្លាប់វេទនាជនភៀសខ្លួននោះបាទនេះគាត់នៅយុទ្ធសាស្ត្រតាយកអាជនច័ន្ទបុតមួយដើម្បីធ្វើបុណ្យផ្កាប្រាក់តែវាមិនមែនធ្វើបុណ្យផ្កាប្រាក់ណាវាមានតែផ្តិលប្រាក់ប្រមូលស្រោមសម្បត្តិឲ្យអាជនច័ន្ទបុតហ្នឹងភ្ញាក់លើកឡើងបងបងឯងគួរអាណិតកូនណាបងស្រីស៊ីណាគួរអាណិតកូនកូនរស់នៅជាមួយគិតថ្លៃកតុប150ឡា200ឡាពីកូនយកលុយទាំងអស់នោះទៅជួយពួកអាអត់ប្រយោជន៍ហ្នឹងគិតជួយជីវិតខ្លួនឯងឲ្យវាក្រាន់បើសិនមើលគ្រាន់តែគេឲ្យប្រធានខ្យល់ហ្នឹងប្រធាននៅក្រុង Wilmington ហ្នឹងប្រធានស្អីនារីឬយុវជនរបស់សង្គ្រោះជាតិហ្នឹងបងឯងគេប្រើល្បិចបោកប្រាស់ជឿបងសគាខ្លះទៅបងសគាមិនមែនជាសមាជិកសង្គ្រោះជាតិទេតែបងសគាយល់ច្បាស់ណាស់អារឿងប្រើយុទ្ធសាស្ត្របោកប្រាស់នេះគ្រាន់តែពាក្យស្នេហាជាតិនេះបងឯងត្រូវកលេចមើលក្នុងប្រទេសរបស់ខ្លួនឯងមានការអភិវឌ្ឍមានសន្តិភាពវាមិនខ្លះនេះប្រើអាពីរនេះនៅពីមុខហើយអាពីរនៅទីជានេះនឹងប្រើមួយនៅកដាលនេះគិតទៅចាញ់បោកអាសៅរាស៊ីបងឯងដឹងហើយតើហើយបងឯងធ្លាប់ដឹងហើយតើអាសៅរាស៊ីប្រើល្បិចខូចយ៉ាងម៉េចខ្លះវាមកប្រទេសញូហ្សេឡង់នោះមុននឹងវាបានចូលស៊ីជាតិវាមិនត្រូវរៀបការជាមួយកូនមីងទេក្រោយមកវារៀបការហើយវាមានសិទ្ធអីហើយវាធ្វើនយោវាចេញចូលស្រុកខ្មែរដើម្បីយកប្រពន្ធក្រោយវាមកបានមកដល់សប្ថ្ងៃនេះវាយកលេសឬមួយសក់អតីតសង្សាររបស់វានោះបោកប្រាស់កូនមីងនិយាយតែកូនមីងសុកចិត្តលេងកូនមីងទៅយកសង្សារវាដែលមានកូនមករស់នៅសប្ថ្ងៃឃើញទេនេះល្បិចពួកអាមកក្រោយបោកអញ្ចឹងណាហើយវាប្រឡូកនយោបាយជាមួយអាសំរងស៊ីទៀតឃើញទេអានេះបងសកៀលនៅពីចងាយមើលឃើញជួយបដៅបន្តិចមិនបដៅទេកុំឲ្យបងឯងមកដល់រស់ហើយកុំឲ្យចាញ់បោកពួកហ្នឹងហើយបងឯងដឹងស្រាប់ហើយបងឯងដឹងស្រាប់អាពុកធ្វើនយោបាយជាមួយអាសំរងស៊ី9វិច្ឆិកាហ្នឹងរហូតដល់ជាប់គុកហេរហូតដល់ជាប់គុកណាបងអូនហើយជាប់គុកហ្នឹងបងឯងត្រូវដឹងណាបងស៊ីណាបងស៊ីណាឯងត្រូវដឹងណាតើអ្នកណាជួយឪពុកបងឯងហ្នឹងឲ្យរួចចេញពីគុកហ្នឹងកែខ្លួនណាបងស្រីនេះកុំថាឃើញបងសកៀលនៅឯនេះសមមតិថាមិនស្គាល់នៅលើបាតដៃទេបងនៅលើបាតដៃទេប៉ុន្តែឃើញបងឯងក្នុងលក្ខណៈជនភៀសខ្លួននៅជំរំដូចគ្នាអាណិតកុំឲ្យចាញ់បោកអាសៅរាស៊ីទៅមកនៅក្រោយហ្នឹងមកធ្វើនយោបាយបោកខ្មែរដែលរស់នៅប្រទេសញូហ្សេឡង់នោះកុំចាញ់បោកវាអញ្ចឹងឲ្យសោះបាទអូកាលណាលើកនិយាយបើខុសទៅសួរទៅបាទទៅសួរទៅបាទខ្ញុំអត់និយាយអីប្រេះប្រាស់ទេបងប្អូនតែខ្ញុំលើកយកមកនិយាយហើយគឺខ្ញុំនិយាយហើយខ្ញុំដែរខ្លាចទេស្ដាប់បន្តិចហើយ ស្អាតហើយទលំទលាយជាពិសេសគឺសម្រាប់អ្នកដែលយើងខ្លាំង ឃើញទេបងប្អូនឃើញទេវានិយាយបញ្ជោឥឡូវខ្ញុំបេកនិយាយឲ្យច្បាស់វានិយាយថាអូផ្ទះហ្នឹងវាធំស្រឡះទលំទលាយដើម្បីធ្វើនឹងផ្ទះបងអូនស្រីវុធីបងអូនស្រីវុធីស៊ីណាហ្នឹងថ្ងៃបោកដោយសារអីហេតុអីក៏ឯងមិននាំអាជនច័ន្ទបុតហ្នឹងទៅធ្វើនៅវត្តក្រៃឈើហ្នឹងទៅណាមិនក៏ឯងមិននាំទៅធ្វើដោយសារឯងគេងចំណេញមិនបានហើយដឹងទេសៅរាស៊ីដោយសារឯងគេងចំណេញមិនបាននៅពេលដែលពួកឯងធ្វើកម្មវិធីអីមួយដែលគេងចំណេញអញតាមដានមើលក្នុងអន្តរបណ្ដាញសង្គមណាទាំងសំរងស៊ីក្តីបងស្រីមួយសុខហួរក្តីនៅពេលដែលមានកម្មវិធីនៅវត្តអារាមដូចជាវត្តភ្នំសេរីវត្តក្រៃឈើនឹងក្រោយដែលមានឧបាសកឧបាសិកាមានកម្មវិធីអីមួយដែលគេគោរពបូជាធ្វើបុណ្យនឹងវត្តហ្នឹងពួកឯងតែងតែយកអ្នកមួយចំនួនយកទៅចូលរួមវត្តហ្នឹងធ្វើកម្មវិធីជាមួយប្រជ្រៀតជាមួយនឹង វត្តនឹងដែរដោយសារគណៈកម្មការហ្នឹងវាលំអៀងនយោបាយទៅឯងពេលដែលធ្វើអញ្ចឹងម្ដងម្ដងវាខុសច្បាប់ពុទ្ធសាសនាគេធ្វើបុណ្យផងធ្វើនយោបាយផងលោកឡំគ្នាតែមួយដូចវត្តភ្នំសេរីអញ្ចឹងវត្តភ្នំសេរីបើអត់មានថ្ងៃបុណ្យថ្ងៃទៀនអីទេអាសំរងស៊ីអត់ដែលមកទេកន្លងមកឲ្យតែមានចិត្តចូលឆ្នាំឬបុណ្យជុំបិណ្ឌអីក៏ដោយអាសំរងស៊ីមកនេះមកដើម្បីអីបង្ហាញនៅក្នុងបណ្ដាញសង្គមថាអូសំរងស៊ីមកមានប្រជាប្រដ្ឋគ្រប់គ្រងច្រើនថ្ងៃដែលគេទៅធ្វើបុណ្យគេធ្វើបុណ្យគេអត់ធ្វើអីទេតែយើងជាអ្នកនយោបាយនេះតែងតែកេងចំណេញឱកាសពេលដែលធ្វើបុណ្យម្ដងម្ដងនេះដែលខ្ញុំមានបទពិសោធន៍ដែលខ្ញុំមានបទពិសោធន៍ដើរជាមួយវត្តភ្នំសេរីហើយតាមដានក្នុងបណ្ដាញសង្គមដទៃទៀតដែលវត្តគេដទៃទៀតដែលគេមិនកេងចំណេញនយោបាយមនុស្សពេញពេញប៉ុន្តែអាសំរងស៊ីពេលដែលវាចង់ធ្វើអីម្ដងម្ដងសិតតែមានកម្មវិធីវត្តហ្នឹងវាមានកម្មវិធីស្អីខ្លះគេដឹងមុនដែរមកឲ្យចំថ្ងៃហ្នឹងបានលុយផងឃើញទេកម្មវិធីហ្នឹងផងចូលបុណ្យផងចូលលុយខាងអ្នកនយោបាយផងហើយថ្ងៃនេះអាសៅរាស៊ីឯងធ្វើកម្មវិធីបុណ្យផ្កាប្រាក់ឲ្យអាជុនច័ន្ទបុតហេធ្វើប្រមូលស្រោមសមុទ្រអាជុនច័ន្ទបុតតែយកពាក្យបុណ្យផ្កាប្រាក់មកធ្វើផ្ទះប្អូនស្រីវុធីស៊ីណាជាអ្នកជនភៀសខ្លួននៅនឹងចាស់ដោយសារគ្នាល្ងងចាញ់បោកអាទួនាទីខ្យល់ហ្នឹងហើយអញ្ចឹងតសើដល់ថាអីព្រោះបានតែមនុស្សប៉ុណ្ណឹងមកផ្ទះតែបើសិនជាមានកម្មវិធីអីមួយនៅវត្តក្រៃឈើហ្នឹងត្រូវប្រជ្រៀតប្រជ្រែកគ្នាទៅដើម្បីយកលុយបានមកទៀតប៉ុន្តែដល់ពេលធ្វើនៅផ្ទះនេះវាអត់មានកម្មវិធីអីហ្នឹងវត្តលុយហ្នឹងវាមូលដុំនៅផ្ទះប៉ុណ្ណឹងតែបើសិនជាធ្វើនៅវត្តវាត្រូវចែករំលែកប្រមូលថវិកាដែលបានប្រមាណត្រូវចែកទៅវត្តពាក់កណ្ដាលនេះគ្រាន់ជាល្បិចបោកប្រាស់របស់ឯងទេណាសៅរាស៊ីនេះអ្វីដែលអញមើលឃើញនេះអញមើលឃើញតាមរយៈវីដេអូនេះព្រោះថ្ងៃហ្នឹងនៅកម្មវិធីវត្តហ្នឹងអត់មានកម្មវិធីអីចង្អៀតទេបើសិនជាឯងធ្វើបុណ្យការប្រាក់មែនហេតុអីក៏មិនក៏ឯងមិនទៅធ្វើបុណ្យនឹងវត្តទៅដើម្បីយកលុយនឹងកសាងវត្តប៉ុន្តែនេះឯងធ្វើបុណ្យអង្គាសស្រោមសមុទ្រណាសៅរាស៊ីនេះឯងអង្គាសស្រោមសមុទ្រដើម្បីអាជនច័ន្ទបុតចឹងបានអញទៅសេថាកាលណាចូលរួមថវិកាអ្វីមួយទៅអង្គការណាមួយឬក្រុមនយោបាយណាមួយត្រូវយើងនឹងពិនិត្យមើលខ្លួនឯងច្បាស់តែយើងចូលថវិកាហ្នឹងវាត្រូវនឹងគោលដៅដែលយើងចង់បានអត់បាទឥឡូវស្រាប់វាបោកទៀតបងប្អូន បងប្អូនទាំងអស់ដែលបានមករួមយើងឃើញថាកម្មវិធីថ្ងៃនេះគឺច្រើនបងប្អូនចូលច្រើនតែសូមអរគុណពីការសូមអរគុណយ៉ាងណា តែឃើញទេហើយនិយាយថាកម្មវិធីហ្នឹងចូលរួមមានច្រើនមែនតើតែអាចចូលរួមបុណ្យពាក្យថាបុណ្យផ្កាប្រាក់ហ្នឹងគួរតែហែផ្កាប្រាក់ហ្នឹងយកទៅដាក់វត្តមិនធ្វើបុណ្យផ្កាប្រាក់ហ្នឹងវាអត់មានផ្កាប្រាក់មានតែទៅប្រាក់ប្រមូលសុំសម្បត្តិហើយដឹងទេសៅរាស៊ីហើយឃើញវាខុសអាចំណុចហ្នឹងនៅពេលដែលគេមើលតាមរូបភាពហើយបង្ហោះក្តីគេមើលតាមវីដេអូធ្វើអីព្រោះមនុស្សម្នាក់ម្នាក់សិតមានសតិសម្បញ្ញៈដើម្បីមើលទាំងអស់ហ្នឹងគឺមើលទៅគេឃើញទៅដូចអញចឹងអញមើលទៅឃើញទៅថាចុងអានេះបុណ្យផ្កាប្រាក់ស្អីវាមិនក៏វាមិនព្រមធ្វើនឹងវត្តអាធ្វើនឹងផ្ទះហែទៅវត្តតែធ្វើនឹងផ្ទះនេះឯងប្រមូលការផ្កាប្រាក់ហ្នឹងឲ្យជនច័ន្ទបុតហើយឃើញវាខុសគោលដៅនៃពាក្យពុទ្ធសាសនានេះថាឯងយកពុទ្ធសាសនាដើម្បីបោកនយោបាយយកធ្វើនយោបាយបោកប្រជាពលរដ្ឋដែលគាត់អត់យល់ដូចវត្តភ្នំសេរីអញ្ចឹងហើយឃើញកន្លងមកគ្រាន់តែបួសអានោះវាបួសវាបរាជិកថាវាបួសដើម្បីបោកដើម្បីទាញចំណេញនយោបាយអាសំរងស៊ីកន្លងមកហ្នឹង ពិសេសរបស់គឺបងប្អូនដឹងហើយថាយើងថ្ងៃនេះយើងធ្វើដើម្បីយើងឃើញឧបត្ថម្ភដល់ទីសេរីទីសេរីគឺបានមានការជួយ បាទបងប្អូនសូមអធ្យាស្រ័យដែរដោយសារសម្លេងវាមិនសូវបានច្បាស់ល្អប៉ុន្តែវាជារូបវីដេអូពិតប្រាកដអត់ក្លែងក្លាយកាលណាវីដេអូមិនកាន់វាមិនមែន professional វាកវីកវត្តអញ្ចឹងប៉ុន្តែអានឹងយើងយកជាផ្លូវការបាទអញ្ចឹងណាបាទឥឡូវសូមស្ដាប់តទៅទៀតបាទអរគុណច្រើនរចនារចនានេះមិនដឹងថានៅខេត្តណាប្រទេសណាទេដាក់ទង់ជ័យខ្មែរហើយឡើងចូលរួមបញ្ចេញមតិល្អល្អអរគុណច្រើនណាស់មិនដឹងជាស្រីឯប្រុសទៀតណាបាទវាពិបាកទៀតអញ្ចឹងមិនថាអរគុណទាំងពីរទាំងស្រីទាំងប្រុសផងបាទអរគុណបងបងវ៉ាតបាទបងបងឯងបាទសវ៉ាតបាទអរគុណច្រើនបាទហ្នឹងជាកម្មវិធីប្រមូលសុំសបុត ជួយទាំងអស់គ្នាទោះបីជាថ្ងៃនេះក៏ដោយតែយើងតែគឺបងប្អូនតាំងពីប្រហែលជួយដល់យើងតាមការប្រចាំតាមជាខែឬមួយក៏ជាឆ្នាំនេះគឺបងប្អូននៅតែបន្តជួយដើម្បីជួយ ឃើញទេបងប្អូននេះជាល្បិចមួយបោកបញ្ឆោតដើម្បីរត់លុយឲ្យសារព័ត៌មានហើយប្រមោកអាណិតអាធំដល់ប្រជាប្រដ្ឋជនភៀសខ្លួនអញដែលធ្លាប់មកទសវត្ស80អាណិតណាអាសៅរាស៊ី។ ធ្វើការមួយអាទិត្យមួយអាទិត្យទម្រាំបាន6 700យកមកបងការរស់នៅវាអត់គ្រប់ផងហើយនាំគ្នាប្រមូលលុយអាជនច័ន្ទបុតហើយដឹងអាជនច័ន្ទបុតទេវាមាន liquor store ផងវាមានហាងកញ្ចក់ផងវាមានអ្នកធ្វើការឲ្យវាមិនចេះតិចហើយទៅចាញ់បោកគេហើយបើឯងចាញ់បោកតែពួកឯងនយោបាយដោយសារពួកឯងយកអាអ្នកធ្លាប់ជាអតីតវិទ្យុអាស៊ីសេរីអញ្ចឹងយកមកនិយាយដើម្បីឲ្យមានវិជាប្រិយភាពគេស្ដាប់ប៉ុន្តែនេះជាយុទ្ធសាស្ត្របោកហើយដឹងទេយុទ្ធសាស្ត្របោកនេះបោកប្រជាពលរដ្ឋខ្មែរប្រមូលលុយអាជនច័ន្ទបុតប៉ុន្តែហើយបើសិនជាហើយបោកយុទ្ធសាស្ត្របោកហ្នឹងអាណាអាសៅរាស៊ីអញប្រាប់អាអូន OK កុំប្រើពាក្យថាបុណ្យផ្កាប្រាក់បើសិនជាឲ្យថាធ្វើបុណ្យផ្កាប្រាក់ហើយត្រូវធ្វើដើមឈើផ្កាប្រាក់ហ្នឹងក្រោយបានប្រមាណពាន់ដុល្លារដោយហែពីផ្ទះហ្នឹងចូលទៅវត្តទៅប៉ុន្តែដោយសារមូលល្បិចហើយធ្វើអញ្ចឹងវាមិនកើតព្រោះឯងបុណ្យផ្កាប្រាក់គណៈកម្មការវត្តគេក្នុងមួយឆ្នាំមានតែម្ដងទេគេទុកធ្វើមួយឆ្នាំម្ដងប្រមូលលុយដុំដើម្បីកសាងវត្តតែឯងគ្រាន់តែយកឈ្មោះបុណ្យផ្កាប្រាក់នេះធ្វើនៅផ្ទះដើម្បីប្រមូលសូមសម្បត្តិទាំងអស់ហ្នឹងឲ្យជនច័ន្ទបុតអំពីវិទ្យុអាស៊ីសេរីហើយទៅជួយអាអ្នកមានប្រទេសមហាអំណាចប្រទេសមហាអំណាចជនច័ន្ទបុតវាមិនមែនអ្នកក្រទេប៉ុន្តែច្រើនតែចាញ់បោកហ្នឹងហ៎វាមានហាង store ស្រាធ្វើកញ្ចក់ពួកអានិយាយអាស៊ីសេរីមកអត់តន់ខុសច្បាប់ប្រពន្ធអីនឹងធ្វើការឲ្យមិនតិចហើយកុំល្ងងពេកសួរគេអ្នកនៅអាមេរិកខ្លះទៅតែពួកឯងចូលចិត្តស៊ីជោនឹងសំលេងម៉េះនាំគ្នាស៊ីជោនឹងសំលេងម៉េះជនច័ន្ទបុតនិយាយព្រោះនិយាយសិទ្ធិគេទៅសេឲ្យហ្នឹងហើយគោលដៅរបស់ជនច័ន្ទបុតវាមានស្អីទៅវាយរដ្ឋាភិបាលហ្នឹងវាមានអីក្រៅវាយរដ្ឋាភិបាលវាយរដ្ឋាភិបាលហ្នឹងបាទអានេះខ្ញុំនិយាយអញ្ចឹងបាទខ្ញុំឃើញបងប្អូនយើងនៅប្រទេសញូហ្សេឡង់នោះប៉ុន្តែខ្ញុំមិនដឹងទេអ្នកនៅញូហ្សេឡង់និយាយហើយប៉ុន្តែខ្ញុំមើលពួកខ្ញុំអ្នកលេងក្នុងបណ្ដាញសង្គមកុំថាឡើយប្រទេសញូហ្សេឡង់ប្រទេសអូស្ត្រាលីកាណាដាយុរ៉ុបហ៊ានក្រោយតែខ្ញុំមើលទៅទាស់ខ្ញុំចូលរួមបញ្ចេញមតិហើយព្រោះអានេះជាគំនិតរបស់ខ្ញុំទេទស្សនៈឯកជនរបស់ខ្ញុំបាទ ប្រវត្តិដែលយើងដែលបានមានព័ត៌មានបានដែលយើងអាចដៃទៅយ៉ាងណាទេខ្ញុំសូមចង់ថ្លែងថាហើយក៏បន្ត ហើយបងប្អូនខ្ញុំឃើញមានលោកខ្ញុំឃើញមានលោកប្រហែលអង្គដែរកំពុងតែឆាន់នៅហ្នឹងណានេះតើលោកចូលរួមចំណែកអីដែរបុណ្យផ្កាប្រាក់ប្រមូលលុយឲ្យវិទ្យុអាស៊ីសេរីឃើញទេតើលោកតួនាទីស្អីដែរឃើញទេលោកឃើញទេគេបង្វិលពលរដ្ឋខ្មែរនៅក្រៅប្រទេសនឹងដោយសាររឿងសាសនាហ្នឹងបាទអញ្ចឹងបងប្អូនមើលបងស្រីមូសុខហួរគាត់បញ្ចេញមតិអារឿងខ្មែរនៅក្រៅប្រទេសសាសនាធ្វើឲ្យខ្ញុំទៅសេទៅខ្ញុំចង់ទៅពួកខ្ញុំនិយាយបោះក្បាយជាងនឹងទៀតបងប្អូនខ្ញុំនិយាយទៅឲ្យដឹងរឿងពិតហ្មងដោយសារអាស្រីដោយសារវត្តភ្នំស្រីអាកបីវត្តភ្នំស្រីធ្វើឲ្យខ្មែរសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកឆ្លោះគ្នាដោយសាររឿងពុទ្ធសាសនាហ្នឹងដោយសារវាម្នាក់ហ្នឹងប៉ុន្តែពួកអាសង្គ្រោះជាតិយកអាកបីហ្នឹងដើម្បីអីដើម្បីយកវត្តហ្នឹងធ្វើជាមូលដ្ឋានមួយដើម្បីគៀងគងថវិកាឲ្យមានជំនឿទៅលើគណៈបកសង្គ្រោះជាតិហ្នឹងប្រមូលលុយហ្នឹងដើម្បីចែកគ្នាខ្លះទៅផ្ដល់ឲ្យអ្នកទោសនយោបាយទៅអ្នកទោសមនសិការអីចឹងទៅបោកប្រាស់គ្នាបន្តទៅតាមសហគមន៍នានាប្រមូលលុយគឺថាស៊ីតគ្នាដូចពីងពីងអញ្ចឹង ណាហើយពាក្យអាវសនេះអាចារ្យគង់បាទអាចារ្យគង់នេះក៏ធ្លាប់មកអាមេរិកដែរជួបខ្ញុំពីរដងបាទជួបខ្ញុំអេជួបម្ដងជួបនៅផ្ទះបងរិទ្ធីអង្គនោះម្ដងនៅណាម្ដងហើយវត្តភ្នំស្រីម្ដងបាទអញ្ចឹងកាលនោះគេនាំថវិកា750ដុល្លារមកចូលវត្តភ្នំស្រីគេហៅមូលនិធិវត្តភ្នំស្រីអញ្ចឹងរឿងដែលចាប់ផ្ដើមរឿងណាបងប្អូនឆ្នាំ2022 20 22ចាប់ផ្ដើមរឿងពេលដែលភ្ជុំបិណ្ឌដោយសារអាកបីវត្តភ្នំស្រីហ្នឹងវាទៅសើអាសៅរាស៊ីនិងអាចារ្យគង់មក4នាក់បាននាំលុយ OVC នៅប្រទេសញូហ្សេឡង់ហ្នឹងមកចូលរួមមូលនិធិវត្តភ្នំសេរីកាលហ្នឹងមូលនិធិវត្តភ្នំសេរីគេឲ្យខ្ញុំទទួលបន្ទុកដែរថាគុំញ៉ៃញ៉ៃរឿងលុយជាមួយខ្ញុំខ្ញុំមកជួយវត្តភ្នំសេរីជួយក្នុងកម្លាំងរបស់ខ្ញុំទេគុំដាក់តួនាទីឲ្យខ្ញុំឲ្យសោះរហូតដល់លួចដាក់តួនាទីខ្ញុំនៅស្រុកឡូនេះខាងប្រធានខាងគណៈបកភ្លើងទៀនទៀតខ្ញុំខ្វល់ទៅថាដកឈ្មោះខ្ញុំចេញភ្លាមដកឈ្មោះខ្ញុំចេញភ័យបងប្អូនភ័យដកឈ្មោះខ្ញុំភ្លាមគណៈកម្មការខាងគណៈបកសង្គ្រោះជាតិខាងកាន់ខាងលុយថាដកចេញដកចេញឲ្យថាកុំច្រឡំច្រឡំជាមួយខ្ញុំខ្ញុំមកធ្វើតែវត្តអត់មាននយោបាយទេបាទខ្ញុំនិយាយម៉ាត់ណាម៉ាត់ហ្នឹងបងប្អូនដកខ្ញុំចេញភ្លាមទៅទុកឲ្យមិត្តភក្តិខ្ញុំម្នាក់ហ្នឹងជាអនុប្រធានធ្វើតែថាកុំ involve នយោបាយជាមួយខ្ញុំមកសោះខ្ញុំមកធ្វើតែវត្តទេបាទនេះអាចារ្យគង់បាទអាចារ្យគង់ហ្នឹងគេខំប្រមូលគ្នាគេនឹងដើម្បីធ្វើបុណ្យផ្កាប្រាក់បុណ្យសុំសបុតមិនបុណ្យផ្កាប្រាក់អីបងប្អូនកលេចមើលរត់ផ្កាប្រាក់មួយដើមអត់មានទេបាទ បងប្អូន អាខ្ញុំមើលវីដេអូខ្ញុំអស់ចាគេថាចំវត្តមួយទាំងមូលអត់មានកម្មវិធីអីសោះថ្ងៃហ្នឹងថ្ងៃទី2ខែសីហាហ្នឹងហេតុអីក៏មិននាំគ្នាទៅធ្វើវត្តបើសិនធ្វើនៅវត្តវាត្រូវចែកបច្ច័យទាំងអស់ហ្នឹងវត្តពាក់កដាឲ្យអាជនច័ន្ទបុតពាក់កដាអញ្ចឹងត្រូវធ្វើនៅផ្ទះអញ្ចឹងទៅដើម្បីបោកប្រាស់ប្រជាពលរដ្ឋដែលមានជំនឿលើពុទ្ធសាសនាអំពីបុណ្យផ្កាប្រាក់ហ្នឹងឃើញទេយកមកជួយស្ថាប័នអាស៊ីសេរីក្នុងមួយថ្ងៃផ្សាយអស់700ដុល្លារដូម៉ែជួយជួយអាអ្នកមានជួយជួយអាអ្នកមានអានេះគ្រាន់តែប្រើជួយអាអ្នកមានអញ្ចឹងមកខ្ញុំប្រាប់ថាកុំឲ្យចាញ់បោកអានេះនៅច្រើនណាបងប្អូនទៅបោកច្រើនទៀតនៅតិចទៀតនាំគ្នាគៀប្រាក់នឹងរឿងស្អីណាជួលមេធាវី ICC ណាអូយុទ្ធសាស្ត្របោកពួកអានៅក្រៅប្រទេសនេះប្រើយុទ្ធសាស្ត្របោកងាប់តែអាជនភៀសខ្លួនខ្មែរមកមុនមុនហ្នឹងអាអ្នកមកក្រោយវាមានលុយណាជួយវាគិតតែប្រយោជន៍របស់វាដែរអាក្មេងៗមកក្រោយនេះវាគិតសម្ភារៈនិយមគិតថាម៉េចប្រកួតប្រជែងជាមួយអ្នកមុខធ្វើម៉េចឲ្យបានតាន់គេជួនកាលស្រែកជេរហ៊ុនសែនទៅវាពួកនេះល្បិចច្រើនណាបងប្អូននេះល្បិចច្រើននោះតាតែខ្ញុំធ្លាប់ដើរជាមួយបានខ្ញុំដឹងបើខ្ញុំមិនធ្លាប់ដើរជាមួយខ្ញុំមិនធ្លាប់ចូលរួមជាមួយធ្វើម៉េចខ្ញុំដឹងបាទនេះខ្ញុំប្រាប់ត្រង់ត្រង់បាទឥឡូវស្ដាប់ជនច័ន្ទបុតគេនិយាយប៉ុន្តែអានិយាយវាតិចពេកបងប្អូនវាអ្នកថតឲ្យឆ្ងាយមើលទៅឃើញបងប្អូននេះជាទម្លាប់ខ្មែរមួយអត់របៀបរបបមិនថាកន្លែងណាទេបាទខ្ញុំនិយាយទូទៅហ្មងមិនថាកន្លែងណាទេនេះជារបៀបរបបខ្មែរមួយដែលអត់របៀបរបបខ្លាំងមែនទែនគួរតែជំរុះចោលនៅលើវេទិកាក្តីអ្នកដែលអង្គុយស្ដាប់ទាំងអស់នឹងក្តីធ្វើបុណ្យធ្វើទានអីក៏ដោយនៅពេលមានអ្នកណាម្នាក់កាន់មីក្រូហ្វូននិយាយប៉ុន្តែអ្នកមួយចំនួនអត់មានផ្ដោតអារម្មណ៍ការគេនិយាយនឹងយ៉ាងម៉េចទេអូយតប៉ែហងថតចូលមកវាចូលអញ្ចឹងដល់គេអ្នកស្ដាប់មើលគេថាខ្ញុំដល់អត់មានរបៀបរបបទេមិនថានៅណានៅវត្តក៏អញ្ចឹងដែរនៅពេលដែលគេមានអ្នកណាម្នាក់ឡើងនៅលើវេទិកាឬការបញ្ចេញមតិផ្ដោតអារម្មណ៍10នាទី20នាទីក៏ដោយឲ្យស្ងៀមស្ងាត់បំផុតដើម្បីក្រេបតិចស្ដាប់ការបញ្ចេញមតិរបស់គេយ៉ាងម៉េចការភ័ររបស់គេយ៉ាងម៉េចខ្លះឬក៏អ្នកនយោបាយគេនិយាយអំពីអ្វីខ្លឹមសារខ្លះរៀនឲ្យស្ងប់ក្នុងអារម្មណ៍កុំខ្សិកសឹកខ្សិកសឹកអីចឹងទៅហើយម្នាក់ម្នាក់ឈោកលេងទូរស័ព្ទអីចឹងទៅអត់មានផ្ដោតអារម្មណ៍ទេលោកឲ្យលោកខ្ញុំមើលខ្ញុំទៅមែនតើបើខ្ញុំវិញខ្ញុំមើលអ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាមកអត់មានចំណាប់អារម្មណ៍អីដែលយកមកចិត្តទុកដាក់សង្ការស្ដាប់ទេណាខុសគ្នាណាបងប្អូនពួកអាមេរិកកាំងណានៅវេទិកាអីមួយមួយបងប្អូនមើលបើសិនជាគេអង្គុយស្ដាប់សឹងតែ3ទៅនោមគេមិនហ៊ានទៅនោមមកគេស្ដាប់អ្នកនឹងបញ្ចេញមតិយ៉ាងម៉េចខ្លះដើម្បីគេក្រេបវិញ្ជក់នៃខ្លឹមសារការនិយាយរបស់គេក្នុងរយៈពេលខ្លីតែវាខ្លឹមតែខ្មែរយើងកម្រណាស់បងប្អូនទៅមើលអត់មានផ្ដោតអារម្មណ៍បុគ្គលណាធ្វើអីក៏ដោយបញ្ចេញមតិកាន់មីក្រូហ្វូននោះអត់ទេគួយឈរទៅជែកគ្នានេះជាទម្លាប់មួយអាក្រក់បំផុតបាទកែទាំងអស់គ្នាទៅនេះដូចចេះស្ដាប់មិនកើតបងប្អូនស្ដាប់មិនកើតវ៉ែ nhà bác con học cho các chân ហើយអ្នកកាន់កាមេរ៉ាថតនេះគ្នាបើនិយាយទៅយើងមិនអាចប្រកាន់គ្នាបានទេគ្នាអត់មានបទពិសោធន៍គ្នាអត់មានបទពិសោធន៍កាលណាយើងកាន់កាមេរ៉ាថត live ផ្ទាល់នេះដើម្បីដកស្រង់ព័ត៌មានឲ្យបានច្បាស់យើងត្រូវជ្រៀតទៅឬមួយទៅជិតអ្នកដែលនិយាយហ្នឹងអ្នកដែលនិយាយអញ្ចឹងយើងឈរល្មមដែលយើងចាប់រូបបានហើយយើងបែរមុខមកសាបែរមុខមកអ្នកដែលអង្គុយខាងក្នុងតើវាមានវេទិកាទាំងអស់ហ្នឹងមានមនុស្សចូលរួមប្រមាណឲ្យវាចំណេញពេលតែមួយអូខេអាសៅរាស៊ីអញប្រាប់ហើយបន្តិចចោះហើយឃើញទេពេលដែលអញធ្វើបាតកម្មម្ដងម្ដងឲ្យឃើញអញលួចបច្ចេកទេសថតមិនមើលទៅដូចមនុស្សច្រើនណាទោះបីនៅអង្គការសហប្រជាជាតិអាបតសះគេចូលមករួមតែបច្ចេកទេសអញថតមើលទៅដូចមនុស្សរាប់ពាន់រាប់រយអ្នកចូលដល់ពាន់អ្នកអាហ្នឹងលើតិចនិចដែលយើងថតហើយគួរប្រាប់ថាចេះណែអ្នកកាន់ថតមកចិត្តជនច័ន្ទបុតបន្តិចមកឲ្យសម្លេងវាបានស្រូបហើយដើម្បីបង្ហាញមនុស្សនៅក្នុងផ្ទះនឹងផ្ទះបងស្រីវុធីស៊ីណាតនឹងឲ្យបានតាមមនុស្សចូលរួមច្រើនបន្តិចយើងល្ងងអីក៏ល្ងងមែនអាសៅរាស៊ីបង្រៀនខ្លះមើលឥឡូវអញជួយបង្រៀនបន្តិចឲ្យចុះហើយដល់ពេលស្ដាប់អាជនច័ន្ទបុតនេះមិនដឹងจะចង់និយាយពីស្អីហើយវ៉ែនៅខាងក្រោយហ្នឹងអានេះសូម្បីតែបច្ចេកទេសពួកឯងចាត់ចែងរៀបថតអីហ្នឹងអត់មែនទេឃើញគណៈបព្វជិជនគេធ្វើល្អរបស់គេយុវជនរបស់គេចេញមកក្រៅគេមានរបៀបរបបសម្បើមណាស់អញមើលអត់គេពេលគេចូលប្រជុំគេស្ដាប់អីគេស្ងាត់តែឈឹងកម្មវិធី7មករាម្ដងម្ដងណាគេស្ដាប់ហើយបានគេសបាយគោះកែវគោះអីទៅគាត់អានេះគ្រាន់តែប៉ុនស្រមសបុតអត់ប៉ែវ៉ែ Facebook ឃើញលោកហ៊ុនសែនធ្វើ បាទបងប្អូន ឃើញទេអាចន់យ៉ាន់បុតអើយ មកគេធ្វើបុណ្យផ្កាប្រាក់ ហើយទៅនិយាយពីរឿងធ្វើបាបធ្វើអី ហើយវាខុសប្រធានបទបាត់ហើយ។ ឃើញអានេះគេហៅថាបោកប្រាស់ណាជនច័ន្ទបុត បាទ គេធ្វើបុណ្យផ្កាប្រាក់ ប្រមូលសូមសម្បត្តិឲ្យឯង ហើយមិនចេះល្បិចលួចទេ ថាបងប្អូន នេះថ្ងៃបុណ្យផ្កាប្រាក់ អរគុណណាស់ដែលបងប្អូនបានមកចូលរួមទាំងអស់គ្នា អត់និយាយអំពីការដឹកនាំទេថ្ងៃធ្វើបុណ្យហើយ។ ឃើញទេ ដល់ពេលឯងលួចគេ ថ្ងៃលួចគេ គេសុំកលុំជាមួយអាសារាស៊ី ឲ្យឃើញហើយ ទៅនិយាយអំពីនយោបាយ ចុះប្រសង់កំពុងតែឆាន់នឹងគិតយ៉ាងម៉េចទៅវិញហ៎? ហើយដុតកំហឹងថ្ងៃបុណ្យផ្កាប្រាក់ហ្នឹង ថ្ងៃបុណ្យផ្កាប្រាក់គេអត់ដឹកកំហឹងទេ។ ពុទ្ធបរិស័ទ ឧបាសកឧបាសិកា បានបរិច្ចាគថវិការបស់ផ្ទាល់ខ្លួនរបស់គាត់ ដើម្បីចូលរួមផ្នែកមួយបុណ្យ យកទៅកសាងវត្តអារា ឬក៏ថ្លោងទ្វារវត្តពហិអីចឹងទៅ ហើយមិនតាន់ឆាន់ មិនតាន់រួចផង ឯងនិយាយពីរឿងរបបហ៊ុនសែន ហើយឃើញទេ អានេះការភូតភររបស់ឯង បោកប្រាស់គេចំ មិនមែនបុណ្យផ្កាប្រាក់ទេណាជនច័ន្ទបុត នេះជការប្រមូលលុយស្រោមសបុតដើម្បីវិសុរបស់ឯង ឃើញទេ អានេះឃើញទេ? អញរិះគន់ហ្នឹង ពួកឯងមិនពេញចិត្តទេ អញមិនខ្វល់ទេ ពួកឯងពេញចិត្តពេញចិត្តហើយក៏ដោយ ប៉ុន្តែអញនិយាយពីការពិត អាចំណុចដែលឃើញការនិយាយហ្នឹង បាទ ឬមួយក៏មានបាទអីទៅ ក៏ប៉ុន្តែថ្ងៃនេះគឺតែអ្នកខ្លះ ហើយចេះតែបញ្ចូល ថ្ងៃនេះសិតជាថ្ងៃអ្នកក្លាហាន អើគេយកសុំសម្បត្តិឲ្យឯង ថ្ងៃនេះសិតជាថ្ងៃក្លាហាន បញ្ចូលគេ ថ្ងៃក្រោយក្លាហានយកសម្បត្តិមកឲ្យឯងទៀត អានឹងវាអញ្ចឹងហើយ ឃើញទេ? អូខ្មែរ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 នៅប្រទេសញូហ្សេឡង់ ធ្លាប់ស៊ីត្រីខកំងដែរតា ធ្លាប់ស៊ីត្រីខថៃដែរតា ធ្លាប់ស៊ីត្រីកំងដែរតាហ៎ ធ្លាប់ស៊ីត្រីកំងដែរតា នៅជំនុំខៅដាងនោះ អញ្ជ្រាមត្រីកំងពីរមក អញ្ជ្រាមទាំងក្បាលទាំងសេឲ្យមាត់ចឹងមក គោះពងទាពីរវាយទៅដូចចំហុយត្រីប្រមា អត់បន្លែ នាំគ្នាបូតអី ផ្កាអង្គាសដីយកមកស្ងោរជ្រលក់ទៅរួចមកពេល ឬមើលផ្កាអង្គាសដី ស្លឹកអង្គាសដីហ្នឹងយកមកស្លម្ជូរជាមួយត្រីខ ហើយមកដល់នេះនៅចាញ់បោកគេទៀត។ អ្វីដែលខ្ញុំធ្លាប់និយាយបងប្អូន សិតតែខ្ញុំធ្លាប់ឆ្លងកាត់ដែរ អញ្ចឹងពេលដែលយើងអត់ណាបងប្អូន ពេលដែលយើងនៅជំរំវាអត់ណា ទីមួយខ្ញុំអត់មានបងប្អូននៅក្រៅប្រទេស លេងបាល់យកលុយរៀនគួរអង់គ្លេសផង លេងបាល់ចិញ្ចឹមមនុស្សអត់របបនៅក្នុងផ្ទះផង លេងបាល់ បាល់វល័យ បាល់តតខ្ញុំប្រកែណាបងប្អូន បាល់វល័យខ្ញុំមិនអួតទេ ប៉ុន្តែឥឡូវខ្ញុំចាស់ហើយ លេងកើតទេ លោតមិនរួចទេ។ អ្នកដែលមកហ្នឹងក៏នៅជាសចេះដែរ ហើយអ្នកដែលមកនោះសិតតែតំណាងនៃជាក្លាហានទាំងអស់ ហើយមក ហើយចេះតែនិយាយ អ្នកដែលមកនឹងសិតជាអ្នកក្លាហាន អ្នកដែលមិនមកក៏នៅមានទឹកចិត្ត ហើយប្រើចិត្តសាស្ត្រដើម្បីនិយាយបោកប្រាស់គេទៀតណាបងសុកយន់ អឺជនច័ន្ទបុត ជនច័ន្ទបុតមុំមុំបានហើយ អើយក្លេចមើលប្រទេសជាតិរបស់ខ្លួនឯងផង គេកសាងប្រទេសរបៀបមិនខ្លះ ការអភិវឌ្ឍគេសបាយយ៉ាងម៉េចខ្លះ យើងក្លេចមើលក្រុមហ៊ុន ក្រុមហ៊ុនធំធំ ក្រុមហ៊ុនយៈយៈ គេចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលយ៉ាងម៉េចខ្លះ លើកមុខមាត់ស្ទួយប្រទេសជាតិរបស់យើងយ៉ាងម៉េចខ្លះ ឃើញទេ? ហើយយើងនឹងក្រៅប្រទេសបានធ្វើអីខ្លះសម្រាប់ជាតិ សម្រាប់ប្រជាពលរដ្ឋ? អត់ទេ គ្រាន់តែយកលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សយកមកដាក់សម្ពាធទៅរាជរដ្ឋាភិបាល អានឹងក៏ជានយោបាយរបស់ពួកអ្នកនៅក្រៅប្រទេសដែរ ដើម្បីជាងគងមនុស្សឲ្យចូលរួមគ្រប់គ្រង។ ឥឡូវមានអាណាគ្រប់គ្រងទៅទៀតនៅសហរដ្ឋអាមេរិកនេះ ឃើញទេបងស្រីមួយសុខហួរបានប៉ុន្មាននាក់ នៅ Florida បានប៉ុន្មានថ្ងៃនេះ live ផ្ទាល់ សើមិញក៏និយាយផ្ទាល់ដែរ សើមិញមាន3នាក់ចូលរួមបានបោះឆ្នោត ហើយថ្ងៃនេះចាំខ្ញុំលើកคลิปនិយាយចុងក្រោយបន្តិចបងប្អូន ឥឡូវនិយាយរឿងបុណ្យផ្កា បុណ្យសូមសវត្តបោក ក្រៅតែពីភាពក្លាហាន បង្ហាញភាពក្លាហាន បង្ហាញជាមួយទៀតថាចង់ជួយលើការងារសង្គម ការងារអាស៊ីសេរីគឺជាការងារសង្គមមួយ គឺជាការបន្ត ឃើញទេ ឥឡូវអាសៅរាស៊ីខំបោកប្រាស់អំពីបុណ្យផ្កាប្រាក់ ឥឡូវឯងនិយាយអំពីការងារអាស៊ីសេរីជាការងារសង្គម ពាក្យថាបុណ្យផ្កាប្រាក់ ដើម្បីធ្វើបុណ្យផ្កាប្រាក់ ប្រមូលថវិកាអំពីឧបាសកឧបាសិកា ឬសប្បុរសជនណាដែលចង់ចូលរួមបុណ្យផ្កាប្រាក់ ដើម្បីប្រមូលបច្ច័យទាំងអស់ហ្នឹងយកទៅវត្ត ដើម្បីកសាងវត្តអារាមឬសាលារៀននៅក្នុងវត្តអីអញ្ចឹងទៅ គេធ្វើកន្លងមកក្នុងប្រទេសគេធ្វើអញ្ចឹង ក្រៅប្រទេសក៏គេធ្វើអញ្ចឹងដែរ ប៉ុន្តែអានេះនិយាយអំពីបុណ្យផ្កាប្រាក់ តែរកដើមឈើផ្កាប្រាក់មួយដើមក៏អត់មានដែរ តែបុណ្យស្រោមសម្បត្តិដាក់ផ្តិលប្រាក់ដើម្បីប្រមូលឲ្យអាស៊ីសេរី នេះជាការសារភាពរបស់ជនច័ន្ទបុតណា អត់ខុសទេបងប្អូន ខ្ញុំនិយាយនេះ ខ្ញុំនិយាយអ្វីដែលគេបានធ្វើរួចមកហើយ មិននិយាយតែគេមិនទាន់ធ្វើ គេបានធ្វើរួចហើយ ហើយគេកំពុងតែធ្វើ គេកំពុងតែបោក បាទ។ ព័ត៌មានឲ្យជាប្រកាសមួយ ពិសេសនៅពេលដែលបងបរាក្តីបង្គំក្តីអ្នកនៅទីនេះរៀបចំថាគឺជាទីបុណ្យការប្រាក់ដើម្បីជួយអាស៊ីសេរីទាំងអស់គ្នាមកការដែលមកនេះមានតែ ឃើញទេ បើថាបងប្អូនអើយមកជួបជុំគ្នា លោកជុនច័ន្ទបុតអតីតអាស៊ីសេរីបានមកប្រទេសញូហ្សេឡង់ ទីក្រុងវីលមីនតុនអីចឹងទៅ ហើយយើងមានកម្មវិធីមួយជួបជុំគ្នាសម្ដែងសម្ដាលកុំប្រើពាក្យបុណ្យផ្កាប្រាក់បានអត់មើលគេអាសៅរាស៊ីវាដាក់បុណ្យផ្កាប្រាក់នោះវាទៅសេទៅទទួលជួនច័ន្ទបុតថ្ងៃទី1ខែសីហានេះឃើញទេប៉ុណ្ណានៃវាទៅសេអញ្ចឹងហើយរឿងអីទៅខុសហ៎ហឹមហឹមឃើញទេនេះទៅសេឃើញទេទៅសេដាក់អញ្ចឹងអាហ្នឹងបោកបោកអាហ្នឹងនយោបាយយូរយូរអាលីខ្លួនឯងហើយខ្មែរនៅញូហ្សេឡង់ខ្មែរនៅញូហ្សេឡង់យ៉ាងម៉េចបាទខ្ញុំមិនចង់និយាយទេខ្មែរទៅញូហ្សេឡង់មួយចំនួនសិតជាអតីតខ្មែរក្រហមទេបងប្អូនពួកខ្ញុំនៅជំរុំជាមួយគ្នាខ្ញុំដឹងដោយសារគាត់ធ្វើតេស្តធ្លាក់ពីអាមេរិកប្រទេសកាណាដាប្រទេសបារាំងឬប្រទេសញូហ្សេឡង់អូប្រទេសផ្សេងទៅជំរើសចុងក្រោយប្រទេសញូហ្សេឡង់យកទាំងអស់បងប្អូនមុននឹងបិទជំរុំអីចឹងទៅបាទប្រមូលយកទៅតែភាគច្រើនក៏ជាអតីតខ្មែរក្រហមដែរចុងក្រោយនេះបាទច្រើនដោយសារធ្លាក់តេស្តប្រទេសអាមេរិកផងកាណាដាផងប៉ុន្តែអាមេរិកនេះអតីតខ្មែរក្រហមមកបានច្រើនជាងគេបំផុតព្រោះកម្មហឹកសម្ភាសហ្នឹងបាទវាស្រួលបំផុតឲ្យតែអាណាចេះបាញ់កំភ្លើងអាហ្នឹងសិតតែទាហានលន់នល់ហើយ តែហ្នឹងហើយដែលធ្វើឲ្យយើងមានសង្ឃឹមទៅថ្ងៃមុខបើសិនជាយើងអត់ខ្វល់សោះទីមួយខ្លាចអត់ហ៊ានមកទៅទីពីរអត់ខ្វល់ ហ្នឹងហើយកុំនិយាយចាជនចាត់បុតកុំនិយាយថាគេខ្លាចគេអត់ហ៊ានមកដោយសារគេយោងតាមអ្វីដែលប្រទេសមានសន្តិភាពមានការអភិវឌ្ឍវាជាក់ស្ដែងកំពុងតែការរីកចម្រើនឃើញទេគេមិនខ្លាចមិនគេឈប់ជឿហើយនិយាយឡើងប្រេកក្ដួលទៅប្រជាប្រដ្ឋនៅក្រៅប្រទេសនឹងសិតតែគេខ្លាចចេះមួយខ្លាចចេះពីរអីអញ្ចឹងទៅឯងនិយាយបោកប៉ុន្តែប្រជាប្រដ្ឋសប្ងៃនេះក្រោយពីឆ្នាំ2015 16 17 18 19 20 21 22 23មកហើយឃើញប្រជាប្រដ្ឋផ្លាស់ប្ដូរនៃទស្សនៈការយល់ដឹងរបៀបមិនខ្លះដោយសារគេវិតម្លៃដោយសាររាជរដ្ឋាភិបាលខិតខំដឹកនាំប្រទេសជាតិការអភិវឌ្ឍប្រទេសជាតិយ៉ាងម៉េចខ្លះឲ្យឃើញពិតប្រាកដសម្រាប់ប្រជាពលរដ្ឋក្នុងប្រទេសនិងក្រៅប្រទេសដល់គេឃើញពិតប្រាកដគេអស់ជំនឿពួកឯងប្រើយុទ្ធសាស្ត្រគ្រប់សពបែបយ៉ាងទាំងអស់បាទបាទអានេះយើងមើលទៀតបាទ មកតាមប្រព័ន្ធរីណាអញ្ចឹងពេលជុំយើងរបស់គេដឹងថាមកអស់ពេលនេះហើយអស់ប្រាក់កម្មទៀតតិចតិចច្រើនតិចប៉ុន្តែនាំគ្នាមកអានេះ ដឹងថាមកអស់ពេលវេលាអស់ប្រាក់បាក់មិនទៀតចំពោះឯងប្រកែបោករួមគ្នាបោកដើម្បីស្អប់ប្រទេសជាតិរបស់ខ្លួនឯងមើលមិននិយាយអ្វីខ្លះឲ្យវាល្អសម្រាប់ប្រទេសជាតិរបស់ខ្លួនឯងផងហ្នឹងហើយជនច័ន្ទបុតឯងមើលឯងគួរតែនិយាយភាសាអំពីនេះនិយាយការពិតខ្លះអាស៊ីសេរីស្ថាប័នរបស់អាស៊ីសេរីដែលទទួលប្រាក់របស់ Federal របស់សហរដ្ឋអាមេរិកប្រាក់តាក់របស់សហរដ្ឋអាមេរិកប៉ុន្តែអាការនិយាយនេះវាមិនមែនអាស៊ីសេរីនឹងនិយាយរបៀបថាឲ្យនៅក្នុងលក្ខណៈកដាលទេអត់ទេនិយាយតែប្រឆាំងរបូតឃើញទេបាទលោកម៉ែនកំសែងគាត់និយាយល្អគាត់និយាយរបៀបលក្ខណៈកដាលតែអត់មាននិយាយអញ្ចឹងទេហើយនិយាយញុះញង់ឆ្លើះលេចឆ្លើះកើនហ្នឹងឃើញទេដល់អាប្រជាពលរដ្ឋមួយចំនួនស្អប់ក្នុងលក្ខណៈបុគ្គលវាទាញចូលច្រឡំជាមួយនឹងនយោបាយអាការសំអប់ហ្នឹងឃើញទេបំផ្លាញប្រជាពលរដ្ឋខ្លួនឯងឃើញទេកែណាអូនឯងកែជឿបងខ្លះទៅអូនឯងកែអាការនិយាយស្ដីហ្នឹងយើងក៏លេចមើលសារព័ត៌មានពិភពលោកគេកោតសរសើរប្រទេសកម្ពុជាយ៉ាងម៉េចខ្លះយើងនិយាយអារឿងអុក្រិដ្ឋកម្មអនឡាញជារឿងអុក្រិដ្ឋកម្មអនឡាញរាជរដ្ឋាភិបាលកិច្ចសហប្រតិបត្តិការជាមួយស្ថាប័ន FBI គេធ្វើតែអាហ្នឹងដើម្បីបោះសម្អាតរាជរដ្ឋាភិបាលគេមានផែនការរបស់គេជាមួយសហរដ្ឋអាមេរិកយូរហើយតារឿងការបោះសម្អាតទាំងអស់តែពួកឯងគេនយោបាយទាំងអស់បាទនេះជារឿងមួយមិនគប្បីដែលអាស៊ីសេរីចូលចិត្តញុះញង់ណាស់បាទ ជាការលើកទឹកចិត្តហើយអ្នកដែលមើលនៅអីតាមការរបស់ Facebook Live អីហ្នឹងក៏ធ្វើឲ្យពួកគាត់មានសង្ឃឹមដែរ ហើយវាជាអ្នកដែលមើលតាមការ live ផ្ទាល់របស់ខ្ញុំអីហ្នឹងធ្វើឲ្យមានសង្ឃឹមដែរតែអញមើលទៅវាគ្មានសង្ឃឹមអញឃើញតែបោកសុំសបុតហ្នឹងវាមានអីសង្ឃឹមអីទៀតត្រូវដឹងណា3-10ឆ្នាំហើយណាតាំងពីឆ្នាំ2013រហូតមកដល់ឥឡូវនេះគ្រាន់ពីបោកសុំសបុតហើយនឹងប្តឹង ICC ហ្នឹងលុយតិចលានដុល្លារណាស់ជួលមេ TV ម្ដងប្រមូលអស់ហើយងាប់តែអាពលរដ្ឋខ្មែរនៅក្រៅប្រទេសហ្នឹងអ្វីហើយសប្តាហ៍ថ្ងៃកំពុងតែធ្វើនយោបាយសិតតែរាជរដ្ឋាភិបាលហ្នឹងមិនប្តឹងតុលាការ ICJ តុលាការអន្តរជាតិតុលាការយុត្តិធម៌អន្តរជាតិអត់ទេពួកឯងនៅប្រទេសកូរ៉េនាំគ្នាគៀងគងអាបងប្អូនហ្នឹងចេះរាជរដ្ឋាភិបាលគេធ្វើក៏ដោយគេធ្វើដោយស្ងៀមស្ងាត់ព្រោះការងារប្រទេសជាតិគេមាន TV មេ TV អន្តរជាតិរបស់គេដើម្បីគេដោះស្រាយអំពីបញ្ហាអធិបតេយ្យភាពបូរណភាពហើយត្រូវដឹងណាជនច័ន្ទបុតតែពួកឯងចូលចិត្តណាពយុះអាក្មេងៗនៅប្រទេសផ្សេងហ្នឹងអូយមិនដឹងស៊ីជោអីក៏ស៊ីជោម៉េះបាទបងប្អូនដូរទៅកុំជឿពេកវាអត់មានទៅអីរួចទេមើលគេអ្នកមកនៅអាមេរិកចាស់នេះ អាសំរងស៊ីធ្វើនយោបាយបោកសិទ្ធិបណ្ឌិតនិងវិស្វករហើយអ្នកដែលគេមាននៅអាមេរិកសប្តាហ៍គេដកខ្លួនចេញណាគេដកខ្លួនគេអត់ជំនឿព្រោះអីគេជឿនោះអ្វីដែលរដ្ឋាភិបាលកសាងប្រទេសមានការអភិវឌ្ឍគេមើលអាការមើលផ្ទាល់ទាំងអស់ហ្នឹងហើយដែលធ្វើឲ្យប្រជាប្រដ្ឋខ្មែរនៅខាងក្រៅប្រទេសនេះស្វែងយល់ពីមុនគេគ្រប់គ្រងគណបក្សប្រឆាំងហ្នឹងវា90%នៅក្រៅប្រទេសនេះដល់ឥឡូវអា90%វាធ្លាក់ទៅលើដៃគណបក្សប្រជាជនកម្ពុជាវិញរីឯគណបក្សប្រឆាំងនេះត្រូវបានអាលាអាលុតអស់បាច់ឃើញទេថ្មីថ្មីនេះគ្រាន់តែគឹមសុខាមានសិទ្ធិសេរីភាពក្នុងការធ្វើដំណើរនាំគ្នាច្រាមលោកគឹមសុខាតិចណាស់នេះនយោបាយឈួតហ្នឹងបានន័យថាអាណាទៅជឿសំរងស៊ីទៅទៀតនេះជាយុទ្ធសាស្ត្ររបស់សំរងស៊ីចង់ឲ្យតែគឹមសុខាជាប់គុកមួយជីវិតណាពេលដែលគឹមសុខាចេញមកស្មានតែវាសប្បាយចិត្តហី ខ្ញុំមានស្រីគឺនិយាយច្រើនទៀតចាំយើងជុំគ្នាទៅខាងក្រោយនេះយើងនឹងនិយាយគ្នាតិចថាតើប្រទេសយើងរាល់ថ្ងៃនឹងមានបញ្ហាអីខ្លះហើយតើយើង ហើយខុសច្បាប់ហើយអាជនចានបតធ្វើបនផ្កាប្រាក់អាណានិយាយយោបាយហ៎ធ្វើបនផ្កាប្រាក់អាណានិយាយយោបាយអញ្ចឹងហើយឃើញទេនេះដោយសារអាសៅរាស៊ីប្រមូលថវិកាស្រមសមុទ្រឲ្យឯងហើយក៏ល្ងងទៀតអាល្ងងបើគេធ្វើបនតែគុំនិយាយអំពីគុំនិយាយអំពីបនផ្កាប្រាក់ហើយឃើញទេហើយខោគេមិនកើតហើយឃើញអាសៅរាស៊ីធ្វើបនផ្កាប្រាក់តាំងពិតគ្រាន់តែបោកឧបាសកឧបាសិកានៅប្រទេសញូហ្សេឡង់ហ្នឹងដើម្បីប្រមូលលុយឲ្យឯងប្រមូលលុយយកមកឲ្យឯងហ្នឹងហើយអញ្ចឹងបានឯងតិចតិចទៅញូហ្សេឡង់តិចតិចឯងទៅញូហ្សេឡង់អូស្ត្រាលីឯងទៅប្រមូលលុយធ្វើបាបមិនគាត់ឯងមិនធ្វើបនផ្កាប្រាក់នៅអាមេរិកនេះទៅនៅវត្ត Maryland នៅផ្ទះនៅជិត James សុកវត្ត Maryland នៅជិត James សុកបើដើរពីផ្ទះ James សុកទៅវត្ត Maryland ប្រហែលប្រហែល3គីឡូដីមើលវត្តឃើញហ្នឹងនៅ Maryland តំបន់គេអ្នកមាននៅស្អាតឃើញទេមិនគាត់ឯងមិននាំគ្នាធ្វើបនផ្កាប្រាក់នៅវត្ត Maryland ជួយកសាងវត្ត Maryland ផងមិនគាត់ឯងហោះទៅដល់ប្រទេស New Zealand ណាពួកឯងបោកវាអត់បានបោកមិនបានដោយអាសំរងស៊ីអញ្ចឹងបោកនៅប្រទេសបារាំងបានយកវត្តភ្នំសេរីយកមកបោកពេលកម្មវិធីបុណ្យភ្ជុំបិណ្ឌឬចូលឆ្នាំរងអាសំរងស៊ីមកមានវត្តមាននៅហ្នឹងចូលបុណ្យខ្លះទៅចូលឲ្យអាសំរងស៊ីខ្លះឃើញទេទៀមទាចំណែកនៅពេលដែលកម្មវិធីដើម្បីបង្ហាញសាធារណជនថាអូពេលឯកឧត្តមសំរងស៊ីមកវត្តភ្នំសេរីឃើញមានមនុស្សមកច្រើនណាស់ដោយសារអីវាចំថ្ងៃដែលគេធ្វើបុណ្យនេះហើយជាល្បិចនយោបាយបោកប្រាស់និយាយឲ្យចំដូចខ្ញុំអញ្ចឹងបងប្អូនពួកខ្ញុំដឹងខ្ញុំធ្លាប់រៀបចំអញ្ចឹងដែរតា ខ្មែរនៅក្រៅប្រទេសតើគួរធ្វើបែបណាតើគណបក្សប្រឆាំងគ្រប់អ្នកប្រជាធិបតេយ្យគួរកែប្រែគួរធ្វើការកែទម្រង់បែបណាដែរដើម្បីឲ្យទាន់សភាពការបច្ចុប្បន្ន វាកែអីបានពួកអប្រឆាំងវាកែអីបានបើពួកវាដែលកំណត់វាអត់មានអភិវឌ្ឍផងហ្នឹងកំណត់ពួកវាធ្វើនយោបាយនៅក្រៅប្រទេសនេះអត់មានអភិវឌ្ឍទេក្នុងខួរក្បាលហ្នឹងវាគឺតែនិយាយឡើងតកូលហ៊ុនសែនធ្វើម៉េចចង់ឲ្យគេកំតិចរហូតដល់វាធ្វើនយោបាយបន់ឲ្យតែគេនឹងបានជុងទី3កំតិចតកូលហ៊ុនវាបោះ GPS ដើម្បីឲ្យកំតិចរាជរដ្ឋាភិបាលតកូលហ៊ុនហ្នឹងឃើញអាសំរងស៊ីនិយាយមកយ៉ាងម៉េចខ្លះហើយមិនស្ដាប់ហើយនាំនេះទៅឈួតជឿវាដល់ទៅទៀតឃើញពលរដ្ឋខ្មែរនៅក្រៅប្រទេសសុំកលុំគ្នាជាមួយនឹងអាចៅសៀមឲ្យគេមកឆ្លៀនពីទឹកដីរបស់យើងហើយយើងនាំគ្នាទៅគ្រប់គ្រងល្ងងទេអីក៏ល្ងងមែនប្រទេសមួយដែលឲ្យកំណើតយើងដែលយើងមានជីវិតរស់នៅរហូតដល់យើងបានមករស់នៅអាមេរិកមិនដោយសារប្រទេសកម្ពុជាហ្នឹងផ្ដល់កំណើតឲ្យយើងជាម្ដាយរួមរបស់យើងទាំងអស់គ្នាណាហើយទៅជឿពួកអានៅក្រៅប្រទេសហ្នឹងដើម្បីយកអំណាចឲ្យវាឲ្យប្រជាប្រដ្ឋងើបឈរងាប់ដោយសារវាហ្នឹងតែងាប់ដោយសារវាប្រហែលដងហើយតើកលេចមើលមើលបងប្អូនកុំល្ងងច្រើនពេករឿងនយោបាយនេះមកដល់ម៉ោងនេះយ៉ាងហោចណាស់ក៏មានអ្នកនៅក្រៅប្រទេសដែលធ្លាប់ដើរគ្រប់គ្រងវាងាកមកស្វែងយល់លេខតម្លៃសន្តិភាពនិយាយឲ្យអស់អញ្ចឹងទៅដូចខ្ញុំដូចបងឡុងបងសិច្ចៈពូមកហឿនឆារាហើយលាក់លាក់បូនីអីទាំងអស់ហ្នឹងនៅអាមេរិកអត់មានច្រើនប្រហែលទេនៅអាមេរិកអ្នកនិយាយគ្រប់គ្រងគណបក្សប្រជាជនក្នុងការចូលរួមបញ្ចេញមតិឯកជនហ្នឹងគេចង់ឲ្យកុំឲ្យវាបន្តចាញ់បោកទៅទៀតយើងនាំគ្នាគ្រប់គ្រងប្រទេសជាតិរបស់យើងនៅពេលដែលគេឈ្លានពានយើងយើងមិនមែនតែនាំគ្នាសុំកលុំជាមួយនឹងអាចោឈាមចោលសៀមហ្នឹងដើម្បីកំទេចប្រទេសជាតិរបស់ខ្លួនឯងឃើញអញ្ចឹងអត់ត្រឹមត្រូវទេនេះជាទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំបាទ លោកហ៊ុនសែនមិនមានការសម្ដែងផ្ដាច់ការแบบមុខទេតែពិតគាត់កែតែរហូតដែរទេរបៀបគាត់គឺកែតែរហូតដែរទេហើយខ្ញុំនឹងបង្ហាញថាតើ អើហើយថារបៀបគាត់កែនេះហើយគេហៅជំហានគីងគក់អាឡប់នេះហើយគេហៅថាជំហានគីងគក់គេធ្វើនយោបាយវាតាមកលៈគេតាមប្រជាប្រដ្ឋការយល់ដឹងទាំងអស់ហ្នឹងហើយតាមសេដ្ឋកិច្ចទៀតបើសេដ្ឋកិច្ចហ្នឹងវាកើនឡើងទៅគេត្រូវចំណាយអ្វីខ្លះដោះស្រាយជាមួយនឹងប្រជាពលរដ្ឋហើយត្រូវដឹងណាបើឲ្យអត់មានលុយហើយឃើញតម្រៃជួអាចឲ្យចង់ជួអាចតាមតម្រៃមិនអាយះរុនគូតហើយគេកសាងប្រទេសបានប៉ុណ្ណេះគួរសរសើរគេទៅហើយសួរអាសំរងស៊ីធ្វើបានអីខ្លះនៅស្រុកប្រាំងហ្នឹងដែលប្រជាពលរដ្ឋរងទុក្ខវេទនា3ឆ្នាំ8ខែ20ថ្ងៃនោះក្រោមបនបល័យពូជសាសន៍ពលពតអៀងសេរីខៀវសំផននោះតើវាមានកំណត់ជួយទេហើយអ្នកជាតិនិយមនៅក្រៅប្រទេសមួយចំនួននៅប្រទេសក្រៅនេះមិនគុំមិនរួមគ្នាជួយរំដោះខ្មែររួចផុតពីវាលទីឃាតហ្នឹងទៅចម្លើយអត់ផងហ្នឹងយើងអស់គុណគេទៅអ្នកណាក្រៅជួយយើង។ បាទជួយយើងសូម្បីតែគេឲ្យបាយយើងមួយចានស៊ីក៏យើងអរគុណគេដែរព្រោះយើងអត់ភ្លេចទេពេលដែលយើងស្រែកឃ្លានគេជួយយើងណាសួស្តីរតនាសុខសប្បាយរតនា យើងវិញយើងឆ្លុះបញ្ចាំងខ្លួនយើងវិញថាតើខ្មែរនៅក្រៅស្រុកគួរកែទម្លាប់ទេគួរជួយបដិវត្តន៍ផ្នត់គំនិតទេគួរជួយបញ្ហាដើម្បីឲ្យយើងចាប់ដើមរួមសាមគ្គីខ្លាំងជាង ស្អីធ្វើបដិវត្តន៍ផ្នត់គំនិតធ្វើបដិវត្តន៍ផ្នត់គំនិតអាជនចាន់វត្តធ្វើបដិវត្តន៍ផ្នត់គំនិតអីបើពួកឯងអត់មានសិលធម៌ផងហ្នឹងហើយឃើញអាអ្នកលេងក្នុងបណ្ដាញសង្គមជេរគេវាមិនខ្លះហើយបដិវត្តន៍ផ្នត់គំនិតយ៉ាងម៉េចហើយបញ្យល់អញតិចមើលអត្ថន័យបដិវត្តន៍ផ្នត់គំនិតនោះបើផ្នត់គំនិតរបស់ឯងទាញតែប្រជាប្រដ្ឋឲ្យមានជំនឿទៅលើឯងដែលផ្នត់គំនិតប្រជាប្រដ្ឋអ្នកដទៃគេគ្រប់គ្រងនេះតម្លៃសន្តិភាពឯងមិនដែលឲ្យតម្លៃគេផងហ្នឹងហ៎បដិវត្តន៍ផ្នត់គំនិតយ៉ាងម៉េចមើលលោកជុនច័ន្ទបតលោកអនុប្រធានអាស៊ីសេរីជាអតីតទេសណាបងប្អូនហត់ញ៉ាំទឹកតិចសិនមកពីជីមទៅលក់បងប្អូនលក់អត់ទាន់ញ៉ាំអីនេះចាំមកជីមបើពោះផតលក់ទៅដេកឲ្យលក់សិនពេលណារួយដេកកុំគិតរឿងញ៉ាំដេកសិនភ្ញាក់ឡើងចាំគិតទៀតឥឡូវមិនទាន់បានញ៉ាំផងនិយាយទៀតម៉ោងបានអីចេះម៉ោង11ខ្ញុំនិយាយម៉ោងបានចេះបងប្អូន ពិសេសប្រតិការចូលរួមថ្ងៃនេះគឺការវាជាសញ្ញាមួយថាយើងអត់បោះបង់ចោលសេចក្តីណាយើងអត់សុខចិត្តរស់នៅក្រោមការភ័យខ្លាច ស្អីយើងអត់រស់នៅក្រោមការភ័យខ្លាចហើយមានរស់ក្រោមការភ័យខ្លាចស្អីចុះគេនៅក្នុងប្រទេស18លានអ្នកគេតែភ័យខ្លាចស្អីយប់មិញគេសបាយលាន់បងប្អូនហើយយប់មិញគេសបាយលាន់ណាបងប្អូននាំគ្នាពាក់មួកស្លឹកខ្នោតពាក់អាវភ្លៀងសបាយលាន់ញាក់ទៅត្រើតតន្ត្រីហើយតារាមកពីប្រទេសកូរ៉េល្បីពួកបរទេសមួយចំនួនជិះយន្តហោះមកលេងស្រុកខ្មែរសបាយក្រុមហ៊ុនស្រាបៀហ្គេមឆ្បឺតបង្ហាញមួយនេះអស្ចារ្យមែនទែនឃើញទេប្រទេសដែលមានសន្តិភាពគេសបាយអញ្ចឹងគេសបាយផងគេអភិវឌ្ឍផងឃើញទេនេះប្រវត្តិសាស្ត្រដែលមានទេសតវត្សណាដែលមានអញ្ចឹងសករាជណាដែលមានអញ្ចឹងតែកសាងប្រទេសឲ្យមានការរីកចម្រើនប្រជាប្រដ្ឋកើតសម័យនេះសបាយអញ្ចឹងថាយើងសម័យមុនវាវេទនាទៅចោះយើងកុំតូចចិត្តនឹងវាសនាកុំតវ៉ានឹងក្រុមលិខិតឲ្យសោះបាទធ្វើម៉េចអានឹងយើងកើតវាសម័យហ្នឹងវាអញ្ចឹងបាទដល់ក្មេងៗសម័យឥឡូវគេសបាយជីវិតរបស់គេគ្មានទៅណាគិតស្អីរដ្ឋាភិបាល23ដុល្លារទេនៅភ្នំពេញនោះគេអត់មានគិតអញ្ចឹងទេជឿខ្ញុំងាប់ហើយគេជួបជុំគ្នាខាងធ្វើម៉េចរលុយធ្វើការណាបានលុយគេផឹកស៊ីគេទាវអីគេសបាយលាន់មិនមែនមកឈួតនៅអារឿងនយោបាយនៅក្នុងអនឡាញទេប៉ុន្តែធ្វើម៉េចអាអ្នកនៅក្រៅចេះតែនាំគ្នាជឿទៅទាំងគេទាំងខ្ញុំចេះតែមើលទៅបញ្ចូលរួមបញ្ចេញមតិទៅតែគេនៅក្នុងប្រទេសគេមិនខ្វល់ទេការរស់នៅរបស់គេអភិវឌ្ឍគេអភិវឌ្ឍខ្លួនគេសម្បើមណាស់ក្រោមលុបសុខសន្តិភាពយើងក៏លេងមើលក្មេងៗឥឡូវឆ្លាតសង្ហីហ្នឹងមិននិយាយទៅមិនដៀលដូចចំនួនមុនទេបងប្អូនយើងអត់ដើរអត់ទាន់ក្មេងៗចំនួនឥឡូវទេណាខ្ញុំប្រាប់ក្មេងៗចំនួនឥឡូវដើរលឿនណាស់សូម្បីតែវាអង្គុយស៊ីបាយស៊ីកាទៀវអាហារពេលព្រឹកក៏មានកុំព្យូទ័រ laptop ទូរស័ព្ទវាធ្វើការបដាដែរក៏លុយចូលវាដែរវាប្រើអាលុយហ្នឹងឲ្យរស់ល្វើងសម្រាប់វាក្មេងៗនៅក្នុងប្រទេសនោះទៅប្រទេសយើងឃើញមានការអភិវឌ្ឍទេហើយការមានការអភិវឌ្ឍឃើញអ្នករស់ស៊ីមានបានយ៉ាងម៉េចខ្លះពេលដែលគេរស់ស៊ីមានបានឃើញគេជួយប្រទេសជាតិពេលដែលប្រទេសជាតិត្រូវការអីខ្លះចូលរួមចំណែកពេលដែលសង្គ្រាមគេឃើញមកអរគុណណាអរគុណសន្តិភាពអាហ្នឹងតម្លៃសន្តិភាពជាត្រឡប់ទៅវិញប្រជាប្រដ្ឋសាមគ្គីភាពគ្នាណា95%គ្រប់គ្រងសម្ដេចធិបតីហ៊ុនម៉ាណែតពេលដែលសង្គ្រាមកើតឡើងមកនេះអត់តា5%នៅក្រៅប្រទេសតា ចង់ជនចិត្តពុទ្ធទៅចង់មើលអីដែរតែកុំឲ្យឃើញវីដេអូខ្លាចទេបាទ ចង់ថតជាមួយជនច័ន្ទបុតចង់លើកដៃតែមិនឲ្យឃើញវីដេអូខ្លាចចេះតែនិយាយចោតគេគណៈបកសង្គ្រោះជាតិនៅអាមេរិកនៅប្រទេសញូហ្សេឡង់នៅស្អីក៏ដោយចេញចូលទៅគេមិនខ្លាចអីផងហ្នឹងនេះឪពុកម្ដាយរបស់ស្អីនេះបងស្រីវុធីស៊ីណានេះទៅមកស្រុកខ្មែរមកលេងមិនត្រឡប់ទៅវិញផងធ្លាប់ជាប់គុកដែរតា9វិច្ឆិកាហ្នឹងនិយាយត្រង់ចេះថានេះបងសកៀលនិយាយប្រាប់ឪពុកដែលមកលេងនៅប្រទេសញូហ្សេឡង់ហ្នឹងមិនតាន់ទៅវិញផងធ្លាប់ជាប់គុកដោយសារជឿ9វិច្ឆិកាឥឡូវនេះយកមកធ្វើនឹងផ្ទះនឹងទៀតអាបងស្រីស៊ីណាបងសកៀលនិយាយនេះមិនមែនចេះតែនិយាយទេណាដឹងច្បាស់ណាស់ណា។